អង្គក៏សងគ្រប់អង្គបានជ្រាបគ្រប់អង្គហើយនេះជាអង្គជាខ្ញុំណាតាមពិតលោកចូលទីពុទ្ធច្រើនឆ្នាំដែរហើយពីដើមលោកបានពន្ធដល់ថាលោកសពតាតែអរលោកបានសុខភូមិយើងនៅវត្តឯកអមគុណសៅពីប៉ុន្តែនៅលោកគ្រូចូលឆ្នាំមួយអង្គខ្ញុំសំពន់លោកមិញក៏លោកមកមកបានគុំលោកប៉ុន្តែលោកលោកមិញហើយលោកក៏មិនថាអីយ៉ាងគេចាំជួបលោកវិញលោកអាចតែបាននៅស្ដាប់ខាងទីហើយមុនគុណមកលោកថាគ្រូប្រពន្ធក៏លោកគង់នៅវត្តគុណលោកគ្រូប្រពន្ធនិងគុណពីសវេនក៏បានមកផងដែរថាបាននៅថ្ងៃត្រង់តែយើងខាងហើយណាមានតំណាងប្រសងប្រកងទាំងយើងគ្នាក្នុងពុទ្ធបរិស័ទជាងគ្នាក៏វាចាក់សន្តបត្តិតពីគួងតាមគួងនៅក្នុងសាសនាពុទ្ធសាសនាក៏អាចជុំជុំសាសនាយើង21ឆ្នាំហើយក៏ឲ្យមកពួននេនពួននៅនេះឯងពួនសាមណេរដល់ពី21ឆ្នាំមុនដំណើរគ្នាជាមួយនឹងអភិសេកព្រះអង្គដំណើរគ្នាអភិសេកព្រះអង្គអង្គគុំនៅក្នុងព្រះរាជនេះអនុគមធ្វើព្រះអង្គហើយតាមទឹកធ្វើហើយព្រះអង្គទឹកធ្វើហើយហើយអភិសេកដំណើរពួនចំឲ្យអភិសេកនេះពីគាត់បីពី6ខែ6ឆ្នាំ2006ចូលមកដល់នេះគួយក៏ថ្ងៃសៅរ៍ទៅ6នេះថ្ងៃ4ខែ5ហើយថ្ងៃនេះក៏ទៀតយើងមកទាំងអស់បានមកច្រើនគួរសមអង្គអង្គអរគុណតាមទទួលតាមទីរបស់គ្នាហើយទីទៀតមកនឹងទីស្ដាយទីស្ដាយអូខេស្ងាត់ប្រែហើយគុណព្រះតាទីស្ដាយអូខេតាមទីសំខាន់មានអីទេគណៈបានពណ៌ណាប្រទេសក្នុងគ្រប់អង្គក្នុងគ្រប់អង្គគ្រៀបក្រុមតាគៀបអង្គគ្រប់អង្គហើយជួយនាំដំណឹងនេះជួយមានពិធីទៅប្រាប់ទៅទៅអមឲ្យគឺក្នុងអាត្មាតកឲ្យធម្មតាណាមិនថាមានដែរនេះមានវិធីសាស្ត្រណាហើយ